ចំណែកឯក្រុមហ៊ុនអាកាសចរ Civil របស់មិចស៊ីកឥណូវិញបានសម្រេចដាក់ឲ្យដំណើរការនៅប្រភេទយន្តហោះធុនBoeing Dreamliner កាលពីថ្ងៃពុធម្សិលមិញក្រុមហ៊ុនអាកាសចរមិចស៊ីកដ៏ធំបំផុតមួយមានឈ្មោះថា Aero Mexico បានដាក់បង្ហាញនៅការទទួលបានលើកដំបូងនៃយន្តហោះធុនBoeing 737ដែលជាប្រភេទយន្តហោះធ្វើដំណើរផ្លូវឆ្ងាយឬ Dreamliner ចំនួន9គ្រឿងនៅអ្វីដែលប្រទេសនេះបានយល់ថាជាការវិនិយោគនៅប្រភេទយន្តហោះធំជាងគេបំផុតដែលប្រវត្